បាទសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Art KH បាទថ្ងៃនេះខ្ញុំសូមជូននៅឧទាហរណ៍2ការកណនី limit រៀងមិនកំណត់អណ្ណលឿនអត់អញ្ចឹងកុំឲ្យខាត់ពេលសូមតាមដានចម្លើយដូចតទៅចម្លើយអសកក limit ឯកជិតបូកអណ្ណនៃ x បូក1ស្វ័យគុណ2019បូក x បូក2ស្វ័យគុណ2019បូកបន្តបន្ទាប់រហូតដល់ x បូក2018ស្វ័យគុណ2019នៅលើ x ស្វ័យគុណ2019ដក2018បាទមិនខុសពីវីដេអូមុនទេមុននឹងកណនី limit គឺយើងយកតម្លៃទៅចំនួនសិនអញ្ចឹងបើយើងយកបូកអណ្ណទៅចំនួនទាំងភាគយកនិងភាគបែងត្រង់គ្រប់តម្លៃ x ទាំងអស់យើងឃើញថាវាមានរៀងមិនកំណត់អណ្ណឬអណ្ណបាទអញ្ចឹងរឿងទី1ដែលអ្នកទាំងអស់គ្នាត្រូវធ្វើគឺដាក់ចំពោះអាក្រមស្រួលទេយើងយកអាដឹងគ្រេខ្ពស់ជាងគេជាកតាស្រួលទេប៉ុន្តែឥឡូវគឺយើងដាក់តួដែលមានអញ្ញត្តិ x គ្រប់កតានេះគឺយក x ជាកតាសិនណានេះយក x ជាកតាអានេះយក x ជាកតាអានេះក៏យក x ជាកតាយើងនឹងបានប៉ុណ្ណេះបាទនៅពេលដែលយើងយក x ជាកតាអានេះនៅសល់1ហើយកន្លែងនេះបាន1លើ x ដូចគ្នាដែរអានេះគឺយក x ជាកតាអានេះនៅសល់1អានេះបាន2លើ x ហើយបន្តបន្ទាប់ដូចគ្នានឹងតួនេះដែរគឺយក x ជាកតាទៅកន្លែងនឹងសល់1ហើយកន្លែងនេះបាន2018លើ x ចំណែកនេះទៅសល់2019នៅដដែលគ្រប់តួណានៅដដែលគ្រប់តួនៅពេលដែលយើងទៅសេបានប៉ុណ្ណឹងនេះទៅសល់2019វាជារបស់ x នេះផងហើយវាជារបស់1បូក1លើ x នេះផងតួទី2ក៏ដូចគ្នាហើយតួទីចុងក្រោយនេះគឺតួទី2018ហ្នឹងក៏ដូចគ្នាដែរបាទហើយបានជាខ្ញុំដឹងថាហ្នឹងជាតួទី2018ពីព្រោះយើងឃើញថាតួទី1វាបូក1តួទី2បូក2អញ្ចឹងបើវាបូក2018វាច្បាស់ជាតួទី2018ហើយបាទជាតួទី2018ហើយអញ្ចឹងនៅពេលនោះគឺយើងយកបំបែកនេះទៅសន់វាទៅបានតែយើងទៅសេថា x ស្វ័យគុណ2019កតា1បូក1លើ x ស្វ័យគុណ2019តួទី2ក៏អញ្ចឹងដែរគឺ x ស្វ័យគុណ2019បូក2នៅលើ x ស្វ័យគុណ2019រហូតដល់តួចុងក្រោយគឺកន្លែងនេះ x ស្វ័យគុណ2019បូក1បូក2018លើ x ស្វ័យគុណ2019ហើយយើងយក x ស្វ័យគុណ2019ជាកតាព្រោះវាមានដូចគ្នាគ្រប់តួទាំងអស់ណាមានគ្រប់តួទាំងអស់ហើយខាងក្រោមយើងយក x ស្វ័យគុណ2019ជាកតាដែរទៅយើងនឹងបានប៉ុណ្ណេះណានេះកន្លែងនេះគឺយើងយក x ស្វ័យគុណ2019ជាកតាទៅវាអស់ហើយនៅសល់តែ1បូក1លើ x ត្រង់នេះបាន1បូក2លើ x ស្វ័យគុណ2019ហើយត្រង់នេះគឺបាន1បូក2018លើ x ស្វ័យគុណ2019ចំណាយពាក្យបែងគឺយើងយក x ស្វ័យគុណ2019ជាកតាអញ្ចឹងបាន1ដក2018លើ x ស្វ័យគុណ2019យើងឃើញថាទាំងភាគយកនិងភាគបែងគឺសុទ្ធតែមាន x ស្វ័យគុណ2019ដូចគ្នាអញ្ចឹងយើងសម្រួលវាបានបាទសម្រួលទៅយើងនឹងសល់ប៉ុណ្ណេះនៅពេលដែលយើងសម្រួល x ស្វ័យគុណ2019ជាកតារួចមានន័យថាវាបាត់រៀងមិនកំណត់ហើយបាត់រៀងមិនកំណត់ហើយបើវាបាត់រៀងមិនកំណត់យើងអាចយកអណ្ណទៅចំនួនគ្រប់តួបាននៅពេលដែលយកអណ្ណមកចំនួនកន្លែងនេះបាន1ចែកបូកអណ្ណ0កន្លែងនេះ2ចែកបូកអណ្ណ0កន្លែងនេះ2018ចែកបូកអណ្ណ0កន្លែងនេះ2018លើ x ហើយបូកអណ្ណចំនួនទៅបូកអណ្ណស្វ័យគុណ2009អញ្ចឹងអាកន្លែងនេះក៏0ដែរយើងបានប៉ុណ្ណេះទៀតបាទហើយនៅពេលដែលយើងបានប៉ុណ្ណេះយើងឃើញថា1បូក0 1ហើយស្វ័យគុណ2009នៅតែ1អានេះក៏នៅតែ1នៅតែ1ហើយនៅចាំខ្ញុំនិយាយមិញដែរវាមាន2018តួអញ្ចឹងលេខ1បូកចូលគ្នា2018តួវាស្មើ2008អាក្រម1ដក0អញ្ចឹង2018នៅលើ1គឺស្មើ2018ដូចនេះ limit ឯកជិតបូកអណ្ណនៃ1បូក x នៃ x បូក1ស្វ័យគុណ2019បូក x បូក2ស្វ័យគុណ2019បូកបន្តបន្ទាប់រហូតដល់ x បូក2018ស្វ័យគុណ2019នៅលើ x ស្វ័យគុណ2019ដក2018នោះគឺស្មើ2018ជាចម្លើយបាទសូមបញ្ជាក់ត្រង់ចំណុចនេះបន្តិច
ខ្ញុំឃើញសភៅមួយចំនួនគាត់ទៅសេកន្លែងនេះគឺយកអិចនឹងកន្លែងអិចចំនួនដោយបោកអណ្ណខ្ញុំសូមបញ្ជាក់ថានៅក្នុងប្រមាណវិធីគ្មានទេអណ្ណអត់មានយកអណ្ណគុណអណ្ណឬមួយចែកបោកអណ្ណទេអត់មានទេយើងគិតនៅកណ្ដាស់ព្រៀងឃើញអាកន្លែងនឹងសូនអាចទៅសេតែសូនអញ្ចឹងបានអញ្ចឹងកន្លែងនេះគឺអត់ទៅសេថាមួយនៅលើបោកអណ្ណទេដាច់ខាតអត់ទៅសេទេគឺយើងកណ្ដាស់នៅកណ្ដាស់ព្រៀងឃើញមួយចែកបោកអណ្ណគឺសូនយើងកណ្ដាស់នៅកណ្ដាស់ព្រៀងតែកណ្ដាស់ផ្លូវការយើងគឺមិនទៅសេបោកអណ្ណកន្លែងនឹងទេសូមបញ្ជាក់បាទអញ្ចឹងយើងចូលទៅដល់ឧទាហរណ៍ខលីមីតឯកជិតបោកដល់អណ្ណនៃ x បោក1ស្វ័យគុណ2001កតា x ដក2ស្វ័យគុណ2ស្វ័យគុណ18នៅលើ x ស្វ័យគុណ2009បើយើងយកបោកអណ្ណដកអណ្ណទៅចំនួនគ្រប់តម្លៃ x ទាំងអស់គឺយើងឃើញថាទាំងភាគយកនិងភាគបែងគឺរៀមរៀងអណ្ណលើអណ្ណបាទដូចគ្នាដែរគឺយើងចាប់ x ជាកតាគ្រប់តួណាកតានេះយើងដាក់ជាកតាកតានេះដាក់ជាកតាអាក្រមយើងមានតែកតាចឹងយើងងាយយើងមិនបាច់ដាក់ទេយើងបានប៉ុណ្ណេះបាទគឺនៅពេលដែលយើងយកជាកតានេះបាន1បូក1លើ x អានេះបាន1ដក2លើ x បាទហើយអានេះស្វ័យគុណ2001អានេះស្វ័យគុណ18អញ្ចឹងដូចអមុនដែរគឺនីតិសាស្ត្រនេះបានមកនេះផងបានមកនេះផងហើយនេះក៏អញ្ចឹងដែរបានមកនេះផងបានមកនេះផងនេះយើងនឹងបានប៉ុណ្ណេះបាទបន្តមកទៀតវាផលគុណចូលគ្នា4កតាគឺកតាទី1កតាទី2កតាទី3កតាទី4អញ្ចឹងអានេះមាន x ដូចគ្នាណាគោលវា x ដូចគ្នាអញ្ចឹងដើម្បី a ស្វ័យគុណ m គុណនឹង a ស្វ័យគុណ n គឺស្មើ a ស្វ័យគុណ m បូក x អញ្ចឹងបើសិនជា x ស្វ័យគុណ2001គុណនឹង x ស្វ័យគុណ18គឺស្មើ x ស្វ័យគុណ2001បូក18សរុបមកគឺបាន x ស្វ័យគុណ2019អញ្ចឹងអានេះក៏មាន2019ដែរអញ្ចឹង x ស្វ័យគុណ2019សម្រួល x ស្វ័យគុណ2009អស់មានន័យថាយើងនៅសល់តែលីមីតចិត្តបូកដកអណ្ណនៃ1បូក1លើ x ស្វ័យគុណ2001កតា1ដក2លើ x ស្វ័យគុណ18គឺយើងនៅសល់តែប៉ុណ្ណេះទេបាទនៅពេលដែលយើងសម្រួលកតានេះហើយមានន័យថាវាដាច់រៀងមិនកំណត់ហើយយើងអាចយកអណ្ណទៅចំនួនសាក់មើលម្ដងទៀតនៅពេលដែលយកមកចំនួនទៅអានេះបាន0ហើយនេះបាន0ឃើញហើយអស់រៀងមិនកំណត់ទេអញ្ចឹងយើងបាន1បូក0ស្វ័យគុណ2001គុណឲ្យ1ដក0ស្វ័យគុណ18អានេះសល់1ស្វ័យគុណ2001នៅតែ1អានេះស្មើ1ស្វ័យគុណ18ស្មើ1អញ្ចឹង1គុណ1 1សរុបមកចម្លើយឃើញ1ដូចនេះលីមីត x កជិតបូកដកអណ្ណនៃ x បូក1ស្វ័យគុណ2001កតា x ដក2ស្វ័យគុណ18នៅលើ x ស្វ័យគុណ2019គឺស្មើ1បាទអញ្ចឹងខ្ញុំសូមលំបញ្ចប់លំហាត់ទាំងពីរនេះត្រឹមនេះចោះហើយខ្ញុំនឹងបន្តជូននៅលំហាត់គណិតជាបន្តទៀតបាទសូមអធិស្ឋានរាល់កំហុសដែលកើតឡើងដោយអចេតនានៅក្នុងវីដេអូនេះសូមអរគុណចំពោះការតាមដានរបស់អ្នកទាំងអស់គ្នាសូមកុំភ្លេចចុច subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗជាច្រើនទៀតទាក់ទងនឹងគណិតវិទ្យានិងការកំសាន្តបាទសូមអរគុណ។